ពេលវេលាដើរទៅមុខរដូវកាលផ្លាស់ប្ដូរព្រះអាទិត្យចាប់ផ្ដើមបញ្ចេញពន្លឺលំហូរមេឃដ៏ធំធេងកំពុងដំរៀបគ្នាពីម្ដៅដ៏សែនក្ដៅដល់រដូវរងាចលនានៅលើអាកាសចង្វាក់ដែលយើងដឹងបានប្រទះសារតាមដានរាល់ពេលសូរិយាលេចទៅចាក់ខូវិស័យស្ដេចខ្មែរដែលឆ្លាក់លើផ្ទាំងថ្មគេបណ្ឌិតនរាប់ពាន់ឆ្នាំនៅរងចាំពេលព្រឹកលេចឡើងតែមួយឆ្នាំពីរដងអាចកំបាំងត្រូវលាតត្រដាងខែមីនានិងខែកញ្ញាវេទមន្តពិតជាកើតមានទី21ដល់23យប់នឹងចាប់ថ្ងៃស្មើគ្នាចំពីលើកំប្រាំងកណ្ដាលនៅចំពោះមុខយើងស្នាដៃអាចនៃប្រវត្តិសាស្ត្រទីដែលដៃនឹងមេជួបគ្នាអ្នកដំណើរពីគ្រប់ទិសទីអបអរពន្លឺប្រគាបេះដូងនៃកម្ពុជាអាចឆរជាភាពគួរគយគន់រឿងរ៉ាវនៃចក្រវាលដែលរៀបរាប់យ៉ាងល្អឯក្នុងពន្លឺព្រឹកព្រលឹមផ្ទៃមេឃប្រែពណ៌មាសឆ្លុះបញ្ចាំងលើផ្ទៃទឹកបង្ហាញរដនសម្បត្តិដ៏វិសេសព្រះអាទិត្យរាឡើងលើកំពូលប្រាង្គជាការចាប់កំណើតនៃពន្លឺភាពភ្លឺស្វាងដ៏ស្រទន់ដែលជាភាពងងឹតឲ្យវិនាហើយមួយឆ្នាំពីរដងអាចកំបាំងត្រូវលាតត្រដាងខែមីនានិងខែកញ្ញាវេទមន្តពិតជាកើតមានរវាងងងឹតនិងពន្លឺតជាភាពត្រូវបានស្ដារឡើងវិញវិទ្យាសាស្ត្របុរាណដ៏ពិសិដ្ឋដែលគេគោរពបូជាអូព្រឹត្តិការណ៍សមត្រីនៅអង្គរព្រះអាទិត្យចាប់ផ្ដើមរះឡើងចុះពីលើកំប្រាំងកណ្ដាលនៅចំពោះមុខយើងស្នាដៃអាចនៃប្រវត្តិសាស្ត្រទីដែលដៃនឹងមេជួបគ្នាអ្នកដំណើរពីគ្រប់ទិសទីអបអរពន្លឺប្រគានិមិត្តរូបនៃភ្នំព្រះសុមេរុរឈរពោះត្រដែតដល់មេឃស្ដាប់ចង្វាក់ស្គរដែលបន្លឺពេលភាពងងឹតរសាត់បាត់ពេលបាក់សីហើចេញរកចំណីពេលវាហាក់ដូចជាតម្រៀបគ្នាព្រឹកក្នុងខែមីនានឹងការគឺពិតជាអស្ចារ្យសមរីត្រីអង្គរមកកត់នៃព្រះអាទិត្យមកកត់នៃព្រះអាយាទីដែលប្រវត្តិសាស្ត្រនឹងផ្ទៃមេរួមបញ្ចូលគ្នាតែមួយព្រះអាទិត្យកំពុងរះហើយ